បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងនាំគ្នាមករៀនតទៅរបៀបក្នុងការសង់តារាងទៅលើ Excel សម្រាប់បងប្អូនដែលថ្មីទៅលើការងាររដ្ឋបាលឬទើបចាប់ផ្ដើមលើការងារ Excel អញ្ចឹងតារាងគឺជាជំហានទី1មុននឹងយើងចាប់ផ្ដើមបញ្ចូលទិន្នន័យក៏ដូចជាការកណនាឬក៏ចងប្រព័ន្ធទិន្នន័យឬក៏រូបមន្តផ្សេងផ្សេងអញ្ចឹងការសង់តារាងខ្ញុំសូមលើកពីររបៀបរបៀបទី1គឺសង់តាមការចាក់ cell border តើទិន្នន័យរបស់យើងយើងចង់ធ្វើការចាក់តារាងជាមុនឬក៏បញ្ចូលឬបញ្ចូលហើយចាំយើងចាក់តារាងតាមក្រោយឧទាហរណ៍ក្នុងទិន្នន័យរបស់ខ្ញុំខ្ញុំចង់ធ្វើការបញ្ចូលទិន្នន័យតើតើជាមួយការសង់លើពិន្ទុសិស្សឧទាហរណ៍ខ្ញុំមានលេខរៀងជំដាក់មកចឹងចុច tab key ខ្ញុំឈ្មោះមានជាមួយនឹងមុខវិជ្ជា OK មុខវិជ្ជាខ្ញុំចង់ទុក3ដើម្បីដាក់មុខវិជ្ជានេះ Word OK MS Word មួយទៀត MS PPTX ឬក៏ PowerPoint មួយទៀតគឺ MS មួយទៀត Excel OK ហើយសម្រាប់កន្លែងនេះគឺខ្ញុំចង់ប្រើជាមួយនឹងពិន្ទុសរុប OK ចំទុសរុបចំណាត់ថ្នាក់ហើយផ្សេងផ្សេង OK ខ្ញុំដាក់តែប៉ុណ្្នឹងទេ OK ឥឡូវយើងមានជាមួយតន័យហើយអញ្ចឹងបងប្អូនធ្វើការ select ទៅលើជួរតំបន់ដែលយើងចង់ចាក់មុន select ណាបងខ្ញុំសូមបញ្យល់បន្តិចទៅលើប្រអប់អញ្ចឹងក្រដាសខាង Excel គឺជាទម្រង់ cell ដែល cell ហ្នឹងគឺផ្គុំឡើងដោយសារជួរឈរជួរដេកអញ្ចឹងសម្រាប់ Excel ជួរឈរដែលយើងហៅថា column នេះវាមានក្បាលតារាងវាគឺតាំងដោយអក្សរហើយជួរដេកដែលយើងហៅថា row ដែលមានក្បាលតារាងតាំងដោយលេខអញ្ចឹងពេលដែលបងប្អូនធ្វើការ select បងប្អូនមើលកន្លែងខាងលើនេះអញ្ចឹងពេល select ហ្នឹងគេគេដាក់អីគេដាក់ថា 4R និង 8C មានថា4ជួរដេក8ជួរឈរអញ្ចឹងយើងចង់បានប្រមាណបងប្អូន select ឲ្យមើលហ្នឹងផងឬក៏បងប្អូន select តាមទំហំចង់បានណាព្រោះយើងអាចលុបអាចថែមបានចាឥឡូវខ្ញុំ select ប៉ុណ្ណឹងបន្តទៀតយើងចូលទៅកាន់កន្លែង menu home បងប្អូនមើលទៅកាន់ក្នុង option font នេះ cell border អញ្ចឹងបងប្អូនយក all border ដើម្បីចាក់បន្ទាត់ជុំវិញ cell របស់យើងអាកន្លះប្រភេទដែលឃើញក្រៅហ្នឹងមិនមែនបន្ទាត់ទេណាអាហ្នឹងគឺគ្រាន់គម្លាតឬក៏ការខណ្ឌពី cell មួយទៅកាន់ cell មួយឲ្យឃើញទំហំវាណាអញ្ចឹងពេលដែលយើងចង់កែគុណបន្តបងប្អូន select cell border មិញបងប្អូនអាច no border ដើម្បី clear border ចេញឬក៏បងប្អូនអាចធ្វើការយកពណ៌សិន line color នេះចង់ដាក់ពណ៌អីមួយហើយជាយើងចូល apply apply អី apply មួយណាក៏បានឆ្វេងស្ដាំលើក្រោមមានមានមានការ select ច្រើនណាស់អញ្ចឹង all border ចង់ដាក់ពណ៌ដដែលគឺយើងចូល line color ពណ៌ដដែលឬបងប្អូនធ្វើការយក line style មួយជាន់ពីរជាន់ឬបន្ទាត់ដាច់ឯតាមការគួរ OK ឥឡូវខ្ញុំដាក់តែ line color ពណ៌ខ្មៅហើយ all បន្តមកទៀតឥឡូវយើងបានបន្ទាត់ណាអញ្ចឹងបន្ទាត់ហ្នឹងយើង print ឃើញបន្ទាត់ហើយគោលដៅរបស់យើងគឺយើងត្រូវការតុបតែងជំហានទី1គឺការទាញពង្រីកបង្រួមសម្រាប់ Excel ការទាញពង្រីកបង្រួមមិនថាជួរដេកជួរឈរណាសម្រាប់ជួរឈរគឺយើងដាក់ mouse ទៅលើ header ឬក្បាលតារាងជួរដេកដាក់ mouse ទៅលើ header ឬក្បាលតារាងមកជួរដេកទៅអញ្ចឹងជួរឈរយើងចង់ទាញជួរណាណាដាក់ mouse ចេញសញ្ញាព្រួញឆ្វេងស្ដាំណាទាញចេញទាញចូលបែរថាជួរណាដែលយើងចង់ទាញទៅធំលេខតាមការគួរពេលខ្លះជួរបើយើងវាមានហើយយើងទាញជួរដេកក៏ដោយជួរឈរដែរប៉ុន្តែបើយើងចង់ទាញឲ្យស្មើគ្នាឲ្យបានលឿនឬម្ដងទាំងអស់បងប្អូនធ្វើការ select ឥឡូវ3ជួរចង់ទាញធំចឹង select ក្បាលតារាងឲ្យបាន3ហ្នឹងទៅហើយយើងទាញក្នុងចន្លោះជួរណាមួយដូច3នេះខ្ញុំទាញស្មើគ្នាយើងទាញតិចមកទាញថែមណា OK ចានេះគឺតកតងមួយការទាញអញ្ចឹងកន្លែងណាដែលយើងចង់ទាញយើងលេខតាមការគួរមកជួរដេកក៏ដោយបងប្អូន select មកហើយយើងទាញជួរដេកណាមួយឲ្យស្មើគ្នាទី2គឺតកតងមួយការថែមនឹងការលុបឧទាហរណ៍ថាជួរឈរយើងយើងខ្វះជួរណាមួយណាបងប្អូនមកស្ដាំមកស្ដាំហើយយើងយកពាក្យថា insert ចាពេលថែមមកណាមកឆ្វេងដៃចុះពេលលុបបើយើងចង់លុបមួយយើង select តែមួយមកចង់លុបច្រើនយើង select បានច្រើនអញ្ចឹងអញ្ចឹងយើង select តែមួយមកមកស្ដាំយើងយក delete OK ជួរដេកដូចគ្នាដែរពេលដែលយើងថែមណាយើងមកស្ដាំ insert វាទៅខាងលើណាទៅខាងលើវាហើយយើងលុបមកស្ដាំហើយយើង delete OK អានេះគឺការថែមនិងការលុបការតុបតែងសម្រាប់ Excel ការតុបតែងយើងក៏មានទាំង font តាំងពីពណ៌តាំងពី mode អញ្ចឹងបងប្អូនធ្វើការ select បែរថាបើយើង select ទាំងអស់គឺតុបតែងទាំងអស់បើយើងចង់តុបតែងតែជួរណាយើង select ជួរហ្នឹងទៅអូថាជួរនេះមកអញ្ចឹងខ្ញុំចង់ដាក់ជាមួយអក្សរ font អក្សរឆ្លាក់អញ្ចឹងខ្ញុំទៅរក font ខ្មែរអាមូឡាយ OK សម្រាប់ទីតាំងអក្សរនៅក្នុងក្បាលតារាងរបស់យើងយកអត់ត្រូវណាអញ្ចឹងទីតាំងអក្សររបស់យើងឬក៏តកតងមួយការផ្ដាច់ cell យើងអត់មានក្តារព្រោះតារាងពេលខ្លះក៏មានតារាងធម្មតានិងតារាងសាំញ៉ាំតារាងធម្មតាមានថាជួរគឺត្រង់ហ្មងឈរទៅឈរដេកទៅដេកប៉ុន្តែខ្ញុំចង់ធ្វើការផ្ដាច់ផ្ដាច់អីប្រអប់ cell នេះខ្ញុំចង់ផ្ដាច់2 3នេះឲ្យក្លាយជា cell តែតែមួយអញ្ចឹងដើម្បីផ្ដាច់យើងធ្វើការ select ជួរណាដែលចង់ផ្ដាច់មិនថាជួរឈរជួរដេកណាហើយយើងចូលទៅកាន់កន្លែង menu alignment នេះនៅក្នុង option alignment នេះយើងមើលកន្លែងនេះអញ្ចឹង tool គេដាក់ថា merge and center ចុចមក Excel ពេលដែលយើងដាក់កន្លែងណាគឺដោះកន្លែងហ្នឹងសូម្បីតែ merge យើងចុច merge ហើយយើងចុចម្ដងទៀតស្មើត្រឡប់ការ merge OK ឥឡូវខ្ញុំ merge ពេលនេះចង់ merge ដែរ select 2 cell មក merge។ អញ្ចឹងតារាងបងប្អូនមើលតាមការងាររបស់យើងបើសិនបើតារាងហ្នឹងធម្មតាយើងអត់ទៅគិតถึង merge ទេប៉ុន្តែតារាងសាំញ៉ាំបងប្អូនត្រូវរាប់ជួឈរជួដេកសិនណាតែ merge ឬក៏បញ្ចូលទៅវាទើបត្រឹមត្រូវពេល merge ហើយសម្រាប់ទិសដៅអក្សរឬក៏ទីតាំងអក្សរអត់ទាន់នៅកណ្ដាលស្អាតទេបងប្អូន select ចូលទៅកាន់ menu home align ចំណដដែលមើល6 icon នេះ6 icon នេះគឺស្មើនឹងការដាក់ទីតាំងអក្សរលើលើ cell របស់យើងអញ្ចឹងបើថាបងប្អូនចង់នៅកណ្ដាល cell ពីលើក្រោមឆ្វេងស្ដាំណាអញ្ចឹងបងប្អូនយកតែពីរនេះបានដែរឧទាហរណ៍លេខរៀងខ្ញុំចង់ដាក់អក្សរពីក្រោមឡើងលើអញ្ចឹងយើងចង់ដាក់កន្លែងណា select មកចូលទៅកាន់កន្លែងនេះកន្លែង AB នេះ orientation មានថាគឺទិសដៅអក្សររបស់យើងយើងចង់ដាក់ឲ្យរេទៅផ្នែកណាមួយណាយើងអាចលេខតាមការគូOK អានេះទិសដៅអក្សរបន្តមកទៀតពណ៌នៃ cell អញ្ចឹងយើង select លើ cell របស់យើងយើងចូលទៅកាន់កន្លែង font ដដែលនៅក្នុង option font ដដែលយើងមើលទៅកាន់កន្លែង shading។ OK shading ឬក៏ fill យើងចាក់ពណ៌ទៅលើផ្ទៃ cell តារាងរបស់យើងតើ cell យើងចង់ចាក់ពណ៌អីលេខតាមការគូមើលទៅកាន់ style របស់យើងមកបន្តមកទៀតនៅក្នុងតារាងជួទៅពេលដែលយើងធ្វើការសង់ហើយយើងចាក់ពណ៌យើងលៃ style ហើយអាហ្នឹងយើងត្រូវការពេលខ្លះយើងត្រូវការលុបឧទាហរណ៍បើយើងលុបទិន្នន័យណាយើង select ហើយយើងចុច keyboard delete វាទៅតែទិន្នន័យទេចុះបើសិនបើអីយើងចង់លុបទាំង style ទាំងអស់បើយើង select ក្បាលតារាងបែរថាបើយើង select បែបនេះវាធ្លុះពីចុងម្ខាងទៅចុងម្ខាងអញ្ចឹងបើថាបើសិនបើមានការងារនៅខាងឆ្វេងដៃមុខហ្នឹងគឺអាចនឹងដាច់ដែរឬក៏យើង select បែបនេះវាប៉ះដល់លើប៉ះដល់ក្រោមតែម្ដងអញ្ចឹងបើយើងចង់លុបឲ្យត្រឹមត្រូវកុំឲ្យប៉ះដល់គេអញ្ចឹងយើង select តំបន់យើងចង់លុបមកបងប្អូនមកស្រាមយើងយក delete។ delete គេសួរយើងបើសិនជាយើងយកនេះបើថាយើងលុបអាហ្នឹងឲ្យសាច់តនេពីស្ដាំមកបំពេញថែមបើយើងយកនេះឲ្យសាច់តនេពីក្រោមហ្នឹងមកចាក់ថែមកន្លែងលុបឥឡូវខ្ញុំស៊ី cell up។ OK ហេបាទទេហើយយើងចុច undo នេះ icon នេះអញ្ចឹងពេលធ្វើការបងប្អូនធ្វើការលុបថែមមួយបើយើងចង់ត្រឡប់ការងារទៅមុខក្រោយកុំភ្លេចណា icon ពីរនេះអញ្ចឹងនេះគឺតកតងរបៀបទី1តកតងការសង់តារាងដោយផ្អែកទៅលើការចាក់ទៅលើ cell border។